ូនព័ត៌មានទាំងនេះពុស្ដាបាទលោកអ្នកនាងជាទីមេត្រីព័ត៌មានដំបងរបស់យើងនៅថ្ងៃនេះគឺតាក់ទងទៅនឹងអង្គការ Right Livelihood ដែលធ្លាប់បានប្រគល់ពានរង្វាន់អ្នកការពារសិទ្ធិមនុស្សឆ្នើមទៅដល់សកម្មជនចលនាមេដាធម្មជាតិបានលើកយកករណីផ្ដន់ទោសសកម្មជនបរិស្ថានដោយតុលាការក្រុងភ្នំពេញទៅកាន់កិច្ចប្រជុំរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិដើម្បីដាក់សម្ពាធទៅលើរដ្ឋាភិបាលកម្ពុជាឲ្យដោះលែងសកម្មជនចលនាមេដាធម្មជាតិទាំង5នាក់ឲ្យមានសេរីភាពវិញបាទនេះជាសេចក្តីរាយការណ៍ព័ត៌មានរបស់លោកសេចបណ្ឌិតអង្គការផ្តល់ពានរង្វាន់ Right Livelihood ដែលមានមូលដ្ឋាននៅប្រទេសស៊ុយអែតកាលពីថ្ងៃទី30កក្កដាបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសទៅលើប្រព័ន្ធតុលាការក្រុងភ្នំពេញនិងលើកយកការកាត់ទោសទាំងអយុត្តិធម៌ចំពោះសកម្មជនចលនាមេដាធម្មជាតិទៅកាន់កិច្ចប្រជុំក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិលើកទី56នៅទីក្រុងហ្សឺណែវប្រទេសស្វីសកាលពីពេលថ្មីៗនេះសេចក្តីថ្លែងការណ៍លើកឡើងថាក្នុងអំឡុងកិច្ចសន្ទនាជាមួយអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិស្ដីពីឯករាជ្យភាពនៃចក្រមនិងមេធាវីអង្គការ Right Livelihood បានអំពាវនាវឲ្យអង្គការសហប្រជាជាតិបន្តពិនិត្យមើលរដ្ឋាភិបាលកម្ពុជាដែលជ្រៀតជ្រែកប្រព័ន្ធតុលាការនិងកំណត់គោលដៅបង្ក្រាបទៅលើសកម្មជននិងអ្នកការពារសិទ្ធិមនុស្សសេចក្តីថ្លែងការណ៍ដដែលថាចៅក្រមត្រូវបានតែងតាំងដោយផ្អែកលើភាពស្មោះត្រង់របស់ពួកគេចំពោះគណបក្សប្រជាជនកម្ពុជាដែលជាបក្សកាន់អំណាចអង្គការដដែលនេះក៏បានលើកឡើងទៀតថាចៅក្រមនិងព្រះរាជអាជ្ញាព្យាយាមពន្លឿនដំណើរការកាត់ក្តីនិងមិនអនុវត្តតាមច្បាប់និងមិនអើពើនឹងគោលការណ៍ច្បាប់គណៈដាជាក់ស្ដែងសកម្មជនបរិស្ថានទាំងនេះធ្វើការដើម្បីទទួលបានបរិស្ថានស្អាតសុខភាពនិងនិរន្តរភាពដូច្នេះការខិតខំប្រឹងប្រែងរបស់ពួកគេគួរតែទទួលបានរង្វាន់និងមិនសមទទួលបានការដាក់ទោសទណ្ឌនោះទេសេចក្តីថ្លែងការណ៍ដដែលក៏បានលើកឡើងទៀតថាអង្គការផ្តល់ពានរង្វាន់ Right Livelihood នឹងចូលរួមជាមួយនឹងសហគមន៍អន្តរជាតិក្នុងការអំពាវនាវឲ្យមានការដោះលែងអ្នកការពារសិទ្ធិមនុស្សទាំងអស់នៅក្នុងប្រទេសកម្ពុជារួមទាំងសកម្មជនចលនាមេដាធម្មជាតិផងចំណែកអ្នកការពារបរិស្ថានដ៏មានឥទ្ធិពលមួយរូបនៅលើពិភពលោកជាជនជាតិស៊ុយអែតគឺកញ្ញាក្រេតាធុនបឺកបន្តលើកឡើងចំពោះការកាត់ទោសលើសកម្មជនបរិស្ថាន10នាក់នៅលើបណ្ដាញសង្គម X របស់កញ្ញាដែលមានអ្នកតាមដានជាង5លានករណីកញ្ញាថាការកាត់ទោសទៅលើសកម្មជនបរិស្ថានដែលធ្វើសកម្មភាពដោយសន្តិវិធីគឺជារឿងដែលមិនអាចទទួលយកបានហើយកញ្ញានឹងបន្តធ្វើយុទ្ធនាការទាមទារឲ្យរដ្ឋាភិបាលដោះលែងពួកគាត់មកវិញវិទ្យុអស៊ីសេរីនៅមិនទាន់អាចសុំការឆ្លើយតបអំពីរឿងនេះពីអ្នកនាំពាក្យក្រសួងយុទ្ធភ័ពលោកជិនម៉ាលីនបានទេនៅថ្ងៃទី31កក្កដាតើតើនៅករណីនេះអ្នកខ្លាំមើលបញ្ហាសិទ្ធិមនុស្សនិងសង្គមលោកសឹងសានការណាមានប្រសាសន៍ថាប្រជាពលរដ្ឋខ្មែរនិងសហគមន៍អន្តរជាតិដែលបានតាមដានករណីសកម្មជនបរិស្ថាននិងសកម្មជនសង្គមកន្លងមកដឹងថាប្រព័ន្ធតុលាការកម្ពុជាកំពុងបំពេញគោលការណ៍ច្បាប់និងបង្ក្រាបទៅលើអ្នករិះគន់ដើម្បីការពារបកកណ្ដាលអាជ្ញាយើងឃើញហើយគឺអ្នកទាំងអស់នោះក៏ធ្វើសកម្មភាពជាក់ស្ដែងដោយមើលឃើញច្បាស់អំពីការការពារបរិស្ថានភាពកខ្វក់នៅក្នុងសង្គមណាពាក់ព័ន្ធទៅនឹងការបង្ហូរលូទឹកស្អុយការបំផ្លាញនៅធនធានធម្មជាតិជាច្រើនកន្លែងដែលពួកគេបានធ្វើសកម្មភាពប៉ុន្តែផ្ទុយទៅវិញខាងរដ្ឋាភិបាលក៏ដូចជាតុលាការព្យាយាមបង្វែងដានចោទប្រកាន់ពួកគេថាកាលពីថ្ងៃទី2ខែកក្កដាតុលាការក្រុងភ្នំពេញបានកាត់ទោសសកម្មជនបរិស្ថាន10នាក់ឲ្យជាប់ពន្ធនាគារពី6ឆ្នាំទៅដល់8ឆ្នាំក្រោមបទចោទរួមគំនិតក្បត់និងប្រមាថព្រះមហាក្សត្រចំណែកសកម្មជនចលនាមេដាធម្មជាតិចំនួន5នាក់រួមមានលោកថនរដ្ឋាលោកយឹមលៀងហ៊ីលោកលីចន្ទរាវុធកញ្ញាលងគុនធានិងកញ្ញាភូនកែរស្មីត្រូវបានសមត្ថកិច្ចបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារតាមបណ្ដាខេត្តផ្សេងៗគ្នាភ្លាមៗបន្ទាប់ពីតុលាការប្រកាសសាលក្រមសកម្មជនចលនាមេដាធម្មជាតិទទួលបានពានរង្វាន់អន្តរជាតិចំនួន2គឺពានរង្វាន់អ្នកការពារជួរមុខពីអង្គការ Frontline Defender និងពានរង្វាន់ Right Livelihood ចំពោះភាពក្លាហាននិងការហ៊ានប្រថុយគ្រោះថ្នាក់ដើម្បីការពារបរិស្ថាននិងធនធានធម្មជាតិនៅប្រទេសកម្ពុជាខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងជាទីមេត្រីពាក់ព័ន្ធទៅនឹងរឿងក្តីក្តាមនៅតុលាការអានេះវិញគឺនៅថ្ងៃនេះតុលាការកំពូលបានបើកសវនកម្មទៅលើសំណុំរឿងរបស់លោកថាច់សេដ្ឋាបាទអនុប្រធានគណៈបកភ្លើងទៀនគឺលោកថាច់សេដ្ឋាបានទាមទារឲ្យតុលាការកំពូលលើកលែងការចោទប្រកាន់និងដោះលែងលោកឲ្យមានសេរីភាពវិញនៅក្នុងពេលដែលតុលាការបើកសវនកម្មនៅព្រឹកមិញនេះហើយក្រុងនឹងប្រកាសសាលដីកានៅសប្តាហ៍ក្រោយប្រព័ន្ធរបស់លោកថាច់សេដ្ឋានិងមន្ត្រីសិទ្ធិមនុស្សរំពឹងថាតុលាការកំពូលនឹងចេញសាលដីកាមួយដែលមានយុត្តិធម៌ដើម្បីឲ្យលោកថាច់សេដ្ឋាមានសេរីភាពជួបជុំក្រុមគ្រួសារទទួលបានការព្យាបាលជំងឺនិងធ្វើនយោបាយឡើងវិញបាទនេះជាសេចក្តីព័ត៌មានពីស្ដារបស់លោកថាថៃបើទោះបីជាតុលាការកំពូលត្រូវបានគេមើលឃើញថាស្ថិតក្រោមអធិបតេយ្យបកកណ្ដាលអំណាចនិងគ្មានប្រវត្តិបន្ធូរបន្ថយទោសឬដោះលែងអ្នកទោសនយោបាយបកប្រឆាំងក្តីក៏អនុប្រធានគណៈបកភ្លឹងទៀនលោកថាច់សេដ្ឋានៅតែទាមទារឲ្យតុលាការកំពូលលុបចោលការចោទប្រកាន់និងប្រគល់សេរីភាពជូនលោកវិញការទៀមទាត់របស់លោកថាច់សេដ្ឋានេះធ្វើឡើងក្នុងពេលតុលាការកំពូលបើកសវនកម្មលើបណ្ដឹងសារទុករបស់លោកដែលបណ្ដឹងប្រឆាំងនឹងសេចក្តីសម្រេចរបស់សាលាដំបងរាជធានីភ្នំពេញនិងសាលាឧទ្ធរភ្នំពេញតុលាការជាន់ទាបទាំងពីរនេះសម្រេចឲ្យលោកជាប់ពន្ធនាគារ3ឆ្នាំពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងញុះញង់ឲ្យមានការរើសអើងពូជសាសន៍រឿងលោកនាយករិះគន់ប្រវត្តិគណៈបកប្រជាជនកម្ពុជាប្រវត្តិថ្ងៃ7មករានិងការសាងសង់ស្ទូបវៀតណាមនៅកម្ពុជាក្នុងវេទិកាជួបអ្នកគ្រប់គ្រងនៅប្រទេសកូរ៉េខាងត្បូងមេធាវីការពារក្តីឲ្យលោកថាច់សេដ្ឋាគឺលោកជុងជុងនេះថ្លែងថាក
ូនក្តីរបស់លោកអះអាងថាការបញ្ចេញមតិរបស់គាត់គឺផ្អែកតាមប្រវត្តិសាស្ត្រពិតប្រាកដនិងដើម្បីកុំឲ្យខ្មែរបែកបាក់ពលគឺលោកគ្មានបំណងញុះញង់អ្វីនោះទេមេធាវីការពារក្តីរូបនេះបញ្ជាក់ថាតាមខ្លឹមសារច្បាប់ប្រសិនបើកូនក្តីរបស់លោកគ្មានចេតនាប្រព្រឹត្តបទល្មើសដូច្នេះគាត់មិនត្រូវជាប់ទោសឡើយគាត់មានចេតនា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 លោកអនុការិយាឯងដូចការចាប់ផ្ដើមទេអញ្ចឹងមានតែមួយនោះគឺបានស្នើឲ្យតឡាការពូលោកមានការចាប់ផ្ដើមពីលោកឯកសភាក្រោយបញ្ចប់សវនាការតែក្រុមតុលាការកំពូលសម្រេចថានឹងប្រកាសសាលដីកានៅថ្ងៃទី9ខែសីហាខាងមុខសវនាការលើសំណុំរឿងលោកខៃសិដ្ឋានេះក៏មានការចូលរួមក្លំមើលពីតំណាងស្ថានទូតប្រទេសប្រជាធិបតេយ្យដូចជាសហភាពអឺរ៉ុបតំណាងអង្គការសហប្រជាជាតិប្រចាំកម្ពុជាមន្ត្រីសិទ្ធិមនុស្សក្នុងស្រុកមន្ត្រីគណៈបកភ្លឹងទៀននិងក្រុមគ្រួសាររបស់លោកខៃសិដ្ឋាផងដែរប្រពន្ធរបស់លោកខៃសិដ្ឋាគឺលោកស្រីថាច់សុកបូរ៉ានីរៀបរាប់ថាលោកស្រីខ្លោចចិត្តអណិតប្តីដែលជាអ្នកស្នេហាជាតិម្នាក់និងនិយាយតែការពិតប៉ុន្តែបែរជាតុលាការឃុំឃាំងខ្លួនគាត់ទាំងអយុត្តិធម៌ខណៈគាត់កំពុងមានជំងឺលើសឈាមនិងជំងឺបេះដូងធ្ងន់ធ្ងររហូតដល់អស់ជើងដោយសារគ្មានការពិនិត្យសុខភាពនិងថ្នាំសង្កូវត្រឹមត្រូវលោកស្រីទាមទារឲ្យតុលាការដោះលែងប្តីដើម្បីឲ្យគាត់មានសេរីភាពជួយដោះស្រាយបន្ទុកគ្រួសារព្យាបាលជំងឺនិងធ្វើនយោបាយឡើងវិញតែកាត់ទោសគាត់3ឆ្នាំនឹងពំពេញដែលថាមិនយុត្តិធម៌ចំពោះគាត់អត់មានបានធ្វើអីសោះខុសអីសោះដែលគាត់បានទម្លាក់ឡើងថាគាត់និយាយតាមតសភុវត្តសាស្ត្រអហើយក៏ទិញតិដែលថាមិនឲ្យគាត់និយាយសួរថាគាត់និយាយពីស្អីគាត់នឹងចេញតិមកចាប់គាត់ដាក់គុកដាក់ទុកគាត់3ឆ្នាំមិនយុត្តិធម៌ចំពោះគាត់ទេរីឯអគ្គលេខាធិការគណៈបកភ្លឹងទៀនលោកលីសុធិរាយុទ្ធវិញលោកយល់ថាបើទោះបីជាលោកថាសិដ្ឋាជាមនុស្សស្អាតស្អំក្តីក៏លោកមិនសូវសង្ឃឹមថាតុលាការកំពូលនឹងសម្រាប់ទោសឬដោះលែងលោកឡើយមកដល់ពេលនេះព្រោះតែមានសមត្ថភាពមួយមានយុទ្ធសាស្ត្ររបស់វាមិនតែយើងធ្វើគណៈបកពីនេះបន្តែយើងជួយរបស់វាព្រោះសមត្ថភាពមួយរបស់យើងរួមរងគ្នាព្រោះសមត្ថភាពសំខាន់នេះព្រោះថាវាមានការសំខាន់នៃអាយុជាផ្នែកមួយដែរព្រោះមានការបញ្ជូនបន្តទៅសម្រាប់លោកថាសិដ្ឋាក៏ដូចជាសម្រាប់ប្រិយគណៈបកផ្សេងទៀតដែរកំពុងតែទទួលការចាប់កាន់លោកថាសិដ្ឋាវ័យ70ឆ្នាំមានដើមកំណើតខ្មែរក្រមហើយលោកជាប្រធានសហគមន៍ខ្មែរកម្ពុជាក្រមនិងជាអនុប្រធានគណៈបកភ្លឹងទៀនអ្នកនយោបាយដ៏មានថ្វីមាត់រូបនេះត្រូវបានអាជ្ញាធរក្រុងភ្នំពេញចាប់ខ្លួនកាលពីថ្ងៃទី16ខែមករាឆ្នាំ2023ក្នុងពេលរដ្ឋាភិបាលរបស់ត្រកូលហ៊ុនបើកយុទ្ធនាការរារាំងនិងកំទេចគណៈបកប្រឆាំងនៅមុនការបោះឆ្នោតមួយដែលលោកហ៊ុនសែននិងក្រុមមេដឹកនាំកំពូលកំពូលរបស់បកកណ្ដាលអំណាចត្រៀមផ្ទេរអំណាចជាប្រព័ន្ធឲ្យកូនចៅចំនួនក្រោយរបស់ពួកគេលោកថាសិដ្ឋាប្រឈមជាប់ពន្ធនាគាររហូតដល់4ឆ្នាំ6ខែក្នុងសំណុំរឿងចំនួន2គឺសំណុំរឿងចេញសាយអត់លុយនិងសំណុំរឿងញុះញង់ជំនាញរនេះមន្ត្រីជាន់ខ្ពស់សមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកយីសុកសានដែលចូលរួមស្ដាប់សវនាការដែរនោះក៏សម្គាល់ថាមូលហេតុដែលលោកថាសិដ្ឋាចាត់ទុកការដាក់ទោសលោកជារឿងអយុត្តិធម៌នោះព្រោះលោកអះអាងថាអ្វីដែលលោកលើកឡើងអំពីប្រវត្តិគណៈបកប្រជាជនកម្ពុជាការសង់ស្ទូវៀតណាមនៅកម្ពុជានិងបញ្ហាការបោះឆ្នោតជាដើមនោះគឺសុទ្ធតែមាននៅក្នុងប្រវត្តិសាស្ត្រនិងស្ថានភាពពិតជាក់ស្ដែងនៅកម្ពុជាក្នុងនាមយើងជាអង្គការសង្គមស៊ីវិលយើងស្នើសុំបន្តទៅរដ្ឋាភិបាលនៃការបើកទំព័រសន្តិភាពរបស់គណៈបកនយោបាយសិននយោបាយដើម្បីស្ដារមុខមាត់ប្រទេសជាតិយើងឡើងវិញពីគាត់ថាអ្នកនយោបាយគឺសំខាន់ជាងគេនឹងកសិករក្នុងការបញ្ចេញមតិវោហារស័ព្ទនៃការបញ្ចេញមតិនេះបាទនៅថ្ងៃដដែលនេះប្រធានសមាគមសម្ព័ន្ធសិទ្ធិបញ្ញវន្តខ្មែរលោកកើតសារាយដែលកំពុងជាប់ឃុំក៏ត្រូវបានមន្ត្រីពន្ធនាគារដឹកតាមឡានជាមួយលោកថាចិដ្ឋាមកចូលរួមដំណើរការក្តីនៅតុលាការកំពូលដែរទំនងជាពាក់ព័ន្ធនឹងបណ្ដឹងសំណើក្រៅឃុំក្រោយសាលាឧទ្ធរភ្នំពេញទៅបដិសេធសំណើរបស់លោកបច្ចុប្បន្នស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យតុលាការកំពូលអ្នកស្រីម៉ៅធីតាដើម្បីសាកសួរជុំវិញរឿងនេះបានទេនៅថ្ងៃទី31ខែកក្កដាលោកកាត់សារាយត្រូវបានសមត្ថកិច្ចចាប់ឃុំខ្លួនជាលើកទី2កាលពីថ្ងៃទី5ខែមេសាក្រោយពីលោកបានចោះទៅជួបប្រជាពលរដ្ឋរងគ្រោះដោយធ្លីដែលរត់ពួនក្នុងព្រៃដោយសារអាជ្ញាធរខេត្តព្រះវិហារដុតកំទេចផ្ទះសម្បែងនិងដេញតាមចាប់ខ្លួនក្រៅពីរឿងក្តីរបស់លោកថាសិដ្ឋានិងលោកកាត់សារាយនេះក្រុមប្រពន្ធមន្ត្រីគណៈបកប្រឆាំងផ្សេងទៀតដែលកំពុងជាប់ឃុំរួមមានប្រពន្ធលោកកកកំភៀប្រពន្ធលោកខឿនវិរតនិងប្រពន្ធលោកសុនចន្ទធីក៏ស្វាស្វែងទៅជួបមន្ត្រីស្ថានទូតសហភាពអឺរ៉ុបដែលមានឥទ្ធិពលផ្នែកសេដ្ឋកិច្ចលើកម្ពុជានោះដើម្បីឲ្យជួយជំរុញទៅរដ្ឋាភិបាលដោះលែងប្តីរបស់ពួកគាត់ប្រពន្ធរបស់លោកកកកំភៀគឺលោកស្រីព្រំចន្ទថានិយាយថាប្តីលោកស្រីកំពុងជាប់ឃុំរងទុកវេទនាក្នុងពន្ធនាគារជាង4ឆ្នាំហើយដោយសារតែរឿងនយោបាយលោកស្រីឲ្យដឹងថាក្នុងជំនួបនោះលោកស្រីបានស្នើសុំឲ្យឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំកម្ពុជាជួយជិច្ចផ្ទាល់ជាមួយរដ្ឋាភិបាលដើម្បីឲ្យដោះលែងអ្នកទោសនយោបាយបកប្រឆាំងសកម្មជនសង្គមសកម្មជនមេដាធម្មជាតិនិងអ្នករិះគន់ផ្សេងទៀតប្រពន្ធអ្នកទោសនយោបាយរូបនេះបន្តថាតំណាងស្ថានទូតសហភាពអឺរ៉ុបបានទទួលយកសំណើរបស់ពួកគាត់និងសន្យាលើករឿងនេះទៅជជែកជាមួយមេដឹកនាំរដ្ឋាភិបាលខាងខាងគាត់តែចាឡើងវិញដោយមិនចង់ឲ្យសេដ្ឋកិច្ចរបស់ខ្មែរលក្ខណៈយ៉ាងខ្លាំងឬក៏មិនឲ្យអភិវឌ្ឍអ៊ីរ៉ាអែលបន្តទៀតអញ្ចឹងគាត់តែបានបំផុសយកបាយនៅក្នុងសិទ្ធិមនុស្សនិងវិទ្យាសាស្ត្រតែឡើងវិញឲ្យជាសេដ្ឋកិច្ចរបស់អ្នកយកបាយទៅខ្ញុំទាំងអស់គាត់តែដោះលែងពួកអត់មានសេរីភាពឡើងវិញនិងតែបាត់ខ្លួនយកបាយឡើងវិញកុំឲ្យចូលទៅប៉ុណ្ណឹងបើលោកវិទ្យាសាស្ត្រខ្មែរទៀតស្រដៀងគ្នានេះប្រពន្ធរបស់លោកសុនចន្ទធីគឺលោកស្រីយានស្រយ៉ានក៏ទាមទារឲ្យរដ្ឋាភិបាលដោះលែងអ្នកទោសនយោបាយនិងអ្នកទោសមនសិការទាំងអស់វិញដែរតែខ្មែរដូចគ្នាទេយើងអាចនិយាយគ្នាបានថាខ្ញុំមកតាមណាដែរគាត់ទៅវិញវិញទៀតអវិជ្ជមាននៅក្នុងប្រទេសរបស់យើងគឺដើម្បីសង្ឃាតនាបានខ្ញុំក៏អត់ខ្ញុំគាត់ថាស្វាសូមប្រមុខអ្នកនាំជួយអបិចារណាហើយនឹងសង្គមជុំទៅខ្ញុំយ៉ាងមុខមុនថានឹងធ្វើការដោះលែងព្រៃនេះចឹងឬជាអ្នកទោសបាត់ខ្ញុំទៅអត់មានទៅដាក់ខ្លួនមកទល់ពេលនេះរដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតនិងស្ថាប័នអនុវត្តច្បាប់មួយចំនួននៅតែបន្តចាប់និងឃុំខ្លួនអ្នកនយោបាយ
អ្នកការពារសិទ្ធិមនុស្សសកម្មជនបរិស្ថានសកម្មជនដីធ្លីសហជីពអ្នកសារព័ត៌មាននិងអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនកើនឡើងដល់ជាង60នាក់ហើយដោយចាប់ប្រកាន់ពីបទល្មើសព្រហ្មទណ្ឌមួយចំនួនដោយសារតែភាពសកម្មនិយមឬការបញ្ចេញមតិរបស់ពួកគាត់កាលពីថ្ងៃទី26ខែកក្កដាអ្នករាយការណ៍ពិសេសរបស់ការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាលោកវិទិតមន្តបនលើកឡើងថាសកម្មជនទាំងអស់ដែលកំពុងជាប់ពន្ធនាគារនេះមិនបានប្រព្រឹត្តកំហុសអ្វីទាល់តែសោះដោយសារតែប្រព័ន្ធតុលាការរងសម្ពាធពីអ្នកកាន់អំណាចលោកវិទិតមន្តបនសង្ឃឹមថារដ្ឋាភិបាលថ្មីនឹងបោះបង់ចោលទម្លាប់ដែលថាអ្វីៗធ្វើឡើងស្របតាមច្បាប់ជាតិហើយងាកមកអនុវត្តស្របតាមច្បាប់អន្តរជាតិដើម្បីធានាការគោរពសិទ្ធិមនុស្សនៅកម្ពុជាខ្ញុំថាថៃពីទីក្រុងមែលប៊នព័ន្ធទៅនឹងដំណើរស៊ើបអង្កេតឬមួយក៏ដំណើរការមកពិនិត្យអំពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាឯនេះវិញអ្នករាយការណ៍ពិសេសរបស់ការសហប្រជាជាតិស្ដីពីបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាគឺលោកវិទិតមន្តបនសង្ឃឹមថារដ្ឋាភិបាលថ្មីនឹងបោះបង់ចោលទម្លាប់ដែលថាអ្វីៗធ្វើឡើងស្របតាមច្បាប់ជាតិនោះហើយងាកមកអនុវត្តស្របទៅតាមច្បាប់អន្តរជាតិវិញគឺដើម្បីធានាការគោរពសិទ្ធិមនុស្សនៅកម្ពុជាបាទសូមលោកអ្នកនាងទស្សនាវីដេអូខ្លីមួយដែលរៀបចំជូនដោយលោកមានរិទ្ធដូចតទៅ Many of which concern the most poignant areas.អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិលោកវិទិនមន្តបនជំរុញឲ្យរដ្ឋាភិបាលកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតដោះស្រាយដោយចំហនិងមានប្រសិទ្ធភាពចំពោះបញ្ហានៃការបោះឆ្នោតមិនសេរីនិងមិនយុត្តិធម៌នៅកម្ពុជាលោកក៏បញ្ជាក់ថារដ្ឋាភិបាលថ្មីនេះនៅមានពេលជាង3ឆ្នាំទៀតនៅក្នុងការរៀបចំការបោះឆ្នោតឃុំសង្កាត់អាណត្តិថ្មីក្នុងឆ្នាំ2027ដើម្បីបង្ហាញថាខ្លួនអាចធ្វើឲ្យមានភាពចម្រុះឬពហុភាគីចូលរួមនៅក្នុងការបោះឆ្នោតស្របតាមនយោបាយប្រជាធិបតេយ្យលោកវិទិនមន្តបនលើកឡើងយ៉ាងដូចនេះនៅមុនពេលបិទបញ្ចប់បេសកកម្មស្វែងរកការពិតរយៈពេល6ថ្ងៃនៅកម្ពុជាកាលពីសប្តាហ៍មុននារីការពិសេសអង្គការសហប្រជាជាតិរុកនេះក៏បានកត់សម្គាល់ពីបញ្ហាជាច្រើនទៀតពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សនៅកម្ពុជាប្រព្រឹត្តដោយរដ្ឋាភិបាលថ្មីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតដែលកំពុងកាន់អំណាចអរិយាពេលជិត1ឆ្នាំមកនេះបញ្ហាដ៏លេចធ្លោមួយគឺការបន្តរដ្ឋបិទលំហសិទ្ធិបុរសនិងសិទ្ធិនយោបាយលោកវិទិនមន្តបនថ្លែងថាជាការគួរឲ្យសោកស្ដាយដែលរដ្ឋាភិបាលថ្មីដឹកនាំដោយលោកហ៊ុនម៉ាណែតពុំបានធ្វើឲ្យមានសេរីភាពទៅលើលំហសិទ្ធិបុរសនិងសិទ្ធិនយោបាយនោះទេគិតរហូតមកទល់ពេលនេះលោកក៏សម្គាល់ថាសកម្មជននយោបាយនៅតែត្រូវបានអាជ្ញាធរចាប់ដាក់គុកច្រវាក់ខណៈអ្នកតស៊ូមតិផ្នែកសិទ្ធិមនុស្សនិងបរិស្ថាននៅតែបន្តត្រូវបានផ្ដំទោសពីបទញុះញង់និងបទល្មើសពាក់ព័ន្ធទៅនឹងការអនុវត្តសេរីភាពនៃការបញ្ចេញមតិការប្រមូលផ្ដុំនិងការទាមទាររកយុត្តិធម៌របស់ពួកគេដែលករណីទាំងនេះបានកើតមានឡើងសូម្បីតែក្នុងអំឡុងពេលដែលលោកកំពុងបំពេញបេសកកម្មស្វែងរកការពិតនៅកម្ពុជានៅឡើយក្រៅពីបញ្ហាទាំងនេះលោកក៏បានវាតម្លៃលើការតាមដានការអនុវត្តសកម្មភាពកែលម្អសិទ្ធិមនុស្សរបស់រដ្ឋាភិបាលដែលលោកបានស្នើឡើងកាលពីឆ្នាំ2022ក្នុងដំណើរបេសកកម្មជាលើកទី1របស់លោកមកកាន់កម្ពុជាលោកវិទិនមន្តបនរកឃើញថារដ្ឋាភិបាលកម្ពុជានៅតែខកខានមិនបានបំពេញតាមសំណើទាំងនោះនៅឡើយទេនៅក្នុងការបើកលំហសិទ្ធិបុរសនិងសិទ្ធិនយោបាយការធានាភាពចម្រុះឬពហុភាគីនៃការបោះឆ្នោតជាតិនិងការបញ្ឈប់ការផ្តន្ទាទោសលើគណបកប្រឆាំងនិងក្រុមអ្នករិះគន់ជាដើមជាការឆ្លើយតបរដ្ឋាភិបាលកម្ពុជាមិនហ៊ានប្តឹងអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិលោកវិទិនមន្តបនទៅតុលាការឬប្រាប់ប្រាស់ប្រព័ន្ធតុលាការដែលស្ថិតក្រោមខ្សែញាក់របស់ខ្លួនឲ្យកាត់ទោសលោកវិទិនមន្តបនឲ្យសងជំងឺចិត្ត $150,000ដោយករណីមេបកភ្លើងទៀនលោកទាវណុលដែលនិយាយរិះគន់ពីការធ្វើទឹកបោកម្នាញ់ទៅលើគណៈបកប្រឆាំងនិងការធ្លាក់ចុះប្រជាធិបតេយ្យក្រោមការដឹកនាំរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនម៉ាណែតឡើយអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានត្រឹមតែចោទទៅវិញថាការលើកឡើងរបស់លោកវិទិតមន្តបនមានលក្ខណៈបុរេវិនិច្ឆ័យនិងមើលតែមួយជ្រុងដែលអាចបង្កឲ្យមានការភាន់ច្រឡំក្នុងចំណោមសាធារណជនលោកវិទិតមន្តបនសង្ឃឹមថារដ្ឋាភិបាលថ្មីនឹងបោះបង់ចោលនឹងការអនុវត្តដែលថាអ្វីៗត្រូវបានធ្វើឡើងស្របតាមច្បាប់ជាតិហើយងាកមកជ្រើសរើសយកការអនុវត្តដែលថាអ្វីៗធ្វើឡើងស្របតាមច្បាប់ជាតិដែលអនុលោមតាមច្បាប់អន្តរជាតិកម្ពុជាបានផ្ដល់សច្ចាប័នលើច្បាប់សិទ្ធិមនុស្សអន្តរជាតិជាច្រើនចាប់តាំងពីឆ្នាំ1993មកនៅឆ្នាំ2007ក្រុមប្រឹក្សាធម្មនុញ្ញកម្ពុជាបានសម្រេចទទួលស្គាល់ថាច្បាប់សិទ្ធិមនុស្សទាំងនោះរួមមានកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិបុរសនិងសិទ្ធិនយោបាយគឺមានតម្លៃស្មើនឹងច្បាប់ជាតិជូនពីខាងដើមហើយថាយើងមានព័ត៌មានដ៏សំខាន់មួយទៀតដែលត្រូវជម្រាបជូនលោកអ្នកនាងគឺតកតងទៅនឹងសេចក្តីសម្រេចរបស់តុលាការក្រុងភ្នំពេញនៅក្នុងពេលចុងក្រោយនេះគឺថាតុលាការក្រុងភ្នំពេញគឺបានសម្រេចរឹបអូសដី3កន្លែងរបស់ប្រធានគណៈបកភ្លើងទៀនគឺលោកទាវណុលដើម្បីរក្សាការពីអចលនទ្រព្យនេះទុកសម្រាប់សងជំងឺចិត្តទៅតាមការទៀនទារបស់មេធាវីរដ្ឋាភិបាលដែលជាភិក្ខុដើមមិនដឹងបាទមេធាវីការពីក្តីឲ្យលោកទាវណុលនិងមន្ត្រីគណៈបកភ្លើងទៀនចាត់ទុកការសម្រេចនេះថាជារឿងអយុត្តិធម៌និងជាការធ្វើទុកបុកម្នេញកាន់តែធ្ងន់ធ្ងរទៅលើក្រុមអ្នកហ៊ានរិះគន់រដ្ឋាភិបាលបាទនេះជាសេចក្តីរាយការណ៍ព័ត៌មានពុស្ដារបស់អ្នកស្រីសុជីវីប្រធានគណៈបកភ្លើងទៀនលោកទាវណុលហាក់គ្មានជំរឿះអ្វីក្រៅតែពីបង្ខំចិត្តប្រកួតដី3កន្លែងរបស់លោកទៅឲ្យតុលាការរក្សាទុកទៅតាមដីការរបស់តុលាការដែលចេញកាលពីថ្ងៃទី30ខែកក្កដាសម្រេចរឹបអូសដីរបស់លោកនេះមេធាវីការពីក្តីឲ្យលោកទាវណុលគឺលោកមេធាវីជុំជុំនេះប្រាប់វិទ្យុអាស៊ីសេរីថាកូនក្តីរបស់លោកបានត្រឹមតែប្រាប់ពាក្យថាតាមដំណើរឆ្លើយតបទៅនឹងការរឹបអូសរបស់តុលាការបើទោះបីជាលោកចាត់ទុករឿងនេះថាអយុត្តិធម៌និងជាការធ្វើទុកបុកម្នេញធ្ងន់ធ្ងរចំពោះរូបលោកក្តីយ
trong này vậy tha đây mình mua coi chừng rạch nắng cứ bắt miên mì tá na cứ ăn tới chừng rạch nắng thì sao thì gì sập những cái này mà tốt đó mua hột máu rồi cứ tạm chặt dương cái na ơi tiệt con tên cái đó khi ban đòi cắt sạch lại cho bắt đầu coi thôi đòi cho con mình cũng tham được mình ban lần sau có chừng cái tham mình to vậy thì tụt cái tham mình nào tới nếu không ông sẽ đi xem rách cứ từ là ra tháp bằng miên con bằng con miên tập tập bằng mũi con liên từ đầm có là nó cứ ai cũng lúc chân nên là một mình bắt tay kim chân là từ mũi liên đó là cái cứ chỉ tập tập mũi thông chừng bao mà cho nên mình ta chúng đang quạt được rồi nào bán chúng đang thương mấy tiêu đôi chừng rách nó rồi cứ hoàn cho tôi tạm làm nào chúng tôi đang thương mấy trái cơm nhâm pizza này sẽ là nấm bún để thịt nấm bình xem rách chân để cá để sa cà pía bằng có rưỡi rập ô bằng đá sắn nơi đây chấm nước bay cần lấy rồi bỏ thiên cái nắp bạc lên tiếng lục tiêu bằng nó đam bay để sa tục xem rập tu thuật xem nó ao rập hà bị bát đại chỉ đam bằng đằng mê thì vị đam bằng đằng bạn bằng chết nơi không xem ná tới tổ là cà thá đây bay cần lấy nước rumin tì muối đây trong hôm chiêng pi pon mai cà rế miền tì tăng nơi sông cát viên sớm không sọc kiên xoay khai cần đào tì pí đây trong hôm chết bầm muối rồi mai cà rế miền tì tăng nơi khum chơi yếu sọc chấm cà lơ khai cầm bông chàm นั่งตีใบได้ถุงห้องเชียงมือเมินมือป้อนไม้กระเร่ได้มีนตีตั้งในคุมเจยโยสระกจำการเลิกคาดกำปองจามใดได้ก้าตัวลากาดาดบันเจาะท้าลูกเตียววันน้อยไอจะตัวบ้านกาหลบเจ้ากาหลบอ้อบันดาอสานิบันได้เจอพญาประเตยดำก้อนในสลัดดำมูริธนีพนมปิงจำนวนประมุ่ยป้อนเลนเรียลหรือประมาณมือเลียนตามแสนดอลลาร์ชีประรุมดาก้าสมรจิรบอ้ออาจารย์นาทรอบประบอกลูกเตียววันน้อยนี้มันตัวปีจ่ายกรอมสลัดดำมูริธนีพนมปิงลูกหกปื้อก้าปิดไงตีมาเพย์พรำคายกากระดาสมัยอาตเทียนขณะปะพลึงเตียนรูปนี้สร้างจมูกจัดดารถาปิบ้าหลุหุ่นมันแนทจีดามบันดังขนมบัตบอริฮาเกจิสาธิรณะจำนวนประมุ่ยป้อนอเลนาเรียลหรือประหะประหายมือเลี้ยนปรามแซนดอลลาอเมริกอาเกะเลคาติกาขณะปะพลึงเตียนลุลิสุธีรายุทธจัดตุเรื่องนี้ท่าจิกาทเวตุกบอกมันนิ่งทุนทงอเลือกเสรีเพียบบัญชีมัดเตะรบบ้านเนี่ยในยุบใบปะประชังยังโยธามีกิจเรื่องทุนทงอให้หนึ่งอาจจะทว่าสำหรับโลกตึกน้อยตึกก้อนคือจีนนโยบายจังตัวให้หนึ่งจีปะเทียนขณะปะจงต่อทมในขนมประเทศกัมพูชาได้มีสิ่งเลงตีปีประต่อปีขณะปะกำนัดโดยสาการการเป็นจังหวัดเตะระบกอดยังโยธาการเป็นจังหวัดเตะมันกลัวนามยังการปีนี้ทุนทงอบันนิเตะมันทุนทงอบันนิเตะมาเซนเจียสมุทรเตยเคยเตยทากอดเมียนกับห้องทองจมัยนามุยแต่เลยการเป็นจังหวัดเตะระบกอดกอดกู้แต่อ้อยกอดทั่วกายสำเร็จลูกเตียววันน้อยเติบบ้านรถท่าปีบาลหลุดหุ่นมันนัดประดังเตยตุลาการกรงพนมปิงบรรทัดปีลบบรรทัดบัดสมเพียบัดซาร์บัวดามิเอนญี่ปุ่นนิเกอเอเชียได้ในยี่อังปีสถานเพียบทากเปลี่ยนประเทศทับไตหนึ่งการกุมเรียมกุมหายเลือสไรเพียบในนโยบายประชังในกัมพูชีหนึ่งกลายปีโลตรลับมาปีบังปิงตัวสนะเกตในประเทศญี่ปุ่นกาปีคายกุมแพะชนำปีปอนมาเผยบุญแต่ต้นเรื่องกันในนี้ลูกเมธีวิจุงจุงนี้บรรเจ้าปราบิชูอาซีสไรท้าลูกกำปองเรียบจำประดังอุตโตประช่างตัวหนึ่งซากรอมสลาดมงเรธนิพนมปิงได้เจงกาปิดง่ายตีมาเผยพร้อมขายกากนาได้สมรักอาลูกเตียววันน้อยจังกันในหนึ่งซองจุงนี้จัดรับท่าปิบานีมันแม่นเมียนแต่ลูกเตียววันน้อยมันแอบปนนอตีได้เจอตัวลายกาสมรักอาจังกันในหนึ่งเตอร์ซองสมน้องจิตตึกประจานสันถึกสันทวับได้ซากกาบรรเจ้ามาเตะแบบนี้ลูกสนใจอนุประเทศคณะปะพลึงเตียนก็เติร์ตตัวลายกาบังกว่าใบบังประจำนวนมือเลียนดอลลาร์แต่อ้อยคณะปะประชาชนกัมพูชีกลายปะการอำนาจหนึ่งโกโจบอการปิดคายมีโทนัชนำปีปอนมาเผยปีบันพันดังโลกปิดบัตบริฮาเกกลายเป็นเดลูกบันริกุนกาบัชนอตคมสังกัดอนัตติปรำแต่ต้นเรื่องแบบนี้ได้อดัตมนตรีสมาคมอ่านหกลูกสังแสนการณ์นะก็เติร์ตกรมเมทีวีระบบลูกหุ่นแสนพันดังปิดบัตบริฮาเกกาปิดคายกุมเพะชนำปีปอนมาเผยบุญนี้ได้เตรียมเตี๋ยสำนองจำนวนจัดประมาณ50,000 ดอลลาร์อเมริกแปะป้อนในการทลายระบบโลกชีวมวยซาร์ปอดามินได้ขณะปะการอำนาจท่าจิก้ามวยบังกัดเพื่อไอปะปอดทุนเถื่อดอกเกติยุทธ์ระบบขณะปะประชาชนกัมพูชีรีไอเมทีวีรับมันไตรกระทรวงการงี้ลูกเฮซูวิงก็บ้านเตรียมเตี๋ยสำนองจำนวนจัดจำนวนปีป้อนเลนเรียลรีจัด50,000 ดอลลาร์อเมริกปีลูกนีนะในขนมเป็ดสลัดดัมโบริทนีพนมปิงบ้านซาวนาการสนมเรื่องเนี่ยจุ่มเลี้ยงกะเซกามรูปนี้การปิดไงที่มาเผยประมุ่นค่ายกากระดากกันลองเตอร์นี่เคลื่อนโซจีวีวัชชูอาซีเซรัยปีรัฐนีวอชิงตันบาทลุนเนียงจิตติเมตรัยแตะตรงแต่หนึ่งเรื่องนี้ได้ยังมีบทสัมเพลตอนมวยจมูกนางอากาศเลขาธิการในคณะปะเพลิงเตียนคือลูกลี่สุธีรยศท่าตาคณะปะเพลิงเตียนมีปฏิกรรมแบบนั้นหรือเป็ดได้ตุลาการบานสำหรับได้เตลเลอร์ประเทศคณะปะนี่แบบนี้บาทชมบัตรส้มจมริบซัวลูกลี่สุธีรยศปีจมง่ายพ่องบาทบัดเอาคนชนะลูกเลยลิสเทียรยศในบ้านชิดเปโจรมโครงการมีทีมไซด์ระบายยิงในยุคนี้โดยชนะเอาไว้เด็กยิมจังสู่ลูกในปีนี้จีบัตทอมนี่คือแตะตรงแต่หนึ่งปฏิกรรมระบายคณะปะเพลิงเตียนแต่มาดองในปีได้ยิงตัวบ้านดับนังทาลูกเตี้ยวันนอลตระบานตุลาการในทั้งไงนี่มีการจริงสากล้อมจีบิเซนนั่นคือทารุบโอในตรอบสมบัติระบายก่อนนั่งท่าตาปีข้างคณะปะมาไว้มีการชลายตอบแบบนั้นได้จมพูเรื่องนี้บัดที่การสับได้มวยได้แต่สากล้อมระบายตุลาการปันจริงทารุบโอตอบสัมปทานโลกประเทศตัวตัวโลกประเทศตัวกันเนาะสัมปทานโลกบรรทอนในจังกระไดในสลาดบงในลาในกลาการจีโฮแห่ไอเยื่อโยธาการดับปีไม่ในโลกประเทศตัวกันเนาะแต่ป้องดับลิงเรียลตัวโจทย์การเชียร์ไทยมันสมบูรณ์รอยตอนลิงเรียลตัวมันจะดับดังคือจะการปีไม่จะทั้งทั้งโง่ไอ
មិនហួសហេតុសម្រាប់លោកទីប៉ុណ្ណោះហើយអ្វីដែលមានធ្ងន់ធ្ងរជាងនេះទៀតគឺសារក្រមតែបញ្ជាក់ពីការរឹបអូសចោលសម្បត្តិរបស់លោកដោយសារតែការបញ្ចេញមតិតាមការយកឃើញរបស់លោកលើបញ្ហាជាក់លាក់របស់លោកក្នុងនាមលោកជាអ្នកនយោបាយចាំខ្ពស់ម្នាក់ជាប្រធានគណៈបកចំតោះធំនៅស្រុកខ្មែរនេះគឺលោកបញ្ចេញមតិតាមការយកឃើញតាមរបបកម្រើញតាមការសិក្សារបស់លោកចំពោះការពិន័យនេះគឺជាពិន័យមួយធ្ងន់ធ្ងរហើយអយុត្តិធម៌សម្រាប់លោកប្រធានទីប៉ុណ្ណោះហើយយើងគណៈបកគឺមិនអាចទទួលបានចំពោះការពិន័យបែបនេះហើយជាពិសេសគឺការរឹបអូសទ្រព្យសម្បត្តិរបស់លោកហើយយើងជឿថាតាមរយៈគណៈតាមរយៈមេធាវីរបស់លោកប្រធានទីប៉ុណ្ណោះនឹងបានចំកោះទៅនឹងសាលក្រមរបស់សាលាបូរីនេះផងពេញតែស្លាវទៅឆាប់ឆាប់ប៉ុណ្ណោះបាទលោកលីសុធិរយុទ្ធថាតើលោកអាចបញ្ជាក់បានទេមកដល់ពេលនេះមកដល់ម៉ោងនេះថាតើលោកទៀវណ្ណុលលោកកំពុងតែមានវត្តមាននៅទីតាំងណាដែរបាទសប្តាហ៍នេះលោកប្រធានទីប្រឹក្សាក៏មានបេសកកម្មមួយនៅក្រៅប្រទេសក៏បានទៅកំពុងបេសកកម្មនៅក្រៅប្រទេសមុននឹងថាជាមួយសប្តាហ៍ប៉ុន្តែខ្ញុំក៏មិនអាចជម្រាបដែរថានៅប្រទេសណាដែរប៉ុន្តែគ្រាន់តែទៅកំពុងបេសកកម្មសម្រាប់គណៈបកនៅក្រៅប្រទេសបាទចំណុចមួយទៀតលោកលីសុធិរយុទ្ធយើងឃើញថាមកដល់ម៉ោងនេះគឺថាមន្ត្រីជាន់ខ្ពស់កម្ពុជាកម្ពូលនិយាយជារួមគឺថ្នាក់ដឹកនាំគណៈបកភ្លើងទៀននឹងតែម្ដងមានលោកទៀវណ្ណុលនៅពេលនេះមានលោកថាច់ចេថាហើយមានលោកសុនឆៃផងហ្នឹងគឺថាសពតែកំពុងជាប់ក្តីក្តាំនៅតុលាការហើយជាពិសេសហ្នឹងករណីនៃការផ្ដន់ទោសឲ្យជាប់ពន្ធនាគារហ្នឹងចំពោះលោកថាច់ចេថាក៏មានហើយករណីរឹបអូសទ្រព្យសម្បត្តិការសម្បត្តិឲ្យចាញ់ក្តីទៅលើភាគីដើមម្នឹងដែលជារដ្ឋាភិបាលឬក៏មេធាវីរបស់រដ្ឋាភិបាលដែលជាភាគីដើមម្នឹងហ្នឹងគឺរហូតដល់រាប់លានដុល្លារបើយើងងាកទៅចាប់អារម្មណ៍ទៅនឹងសកម្មជនថ្នាក់មូលដ្ឋានឬក៏ថ្នាក់ខេត្តអីរបស់គណៈបកភ្លើងទៀនវិញក៏មានសកម្មជនជាច្រើនត្រូវបានចាប់ប្រកាន់នឹងការចាប់ខ្លួនដាក់ពន្ធនាគារដែរខ្ញុំចង់សួរថាតើគណៈបកភ្លើងទៀននឹងបន្តសកម្មភាពរបស់ខ្លួនយ៉ាងដូចម្តេចនៅក្នុងស្ថានភាពដ៏លំបាកនេះបាទអគុណច្រើនដែលលោកបានសួរសំណួរដ៏សំខាន់នេះជាការពិតណាស់គឺថាអំណាចរបស់គណៈបកភ្លើងទៀនមន្ត្រីរបស់គណៈបកភ្លើងទៀនសកម្មជនរបស់គណៈបកភ្លើងទៀនមួយចំនួនបានរងទទួលការសួរសុខទុក្ខនេះហើយការយឺតការខំប្រឹងប្រែងគឺយ៉ាងដូចជាអ្វីដែលលោកបានរៀបរាប់មានលោកថាច់ថានឹងពងចាប់ពន្ធនាគារមានតៃដែលជាថ្នាក់ដំមានគណៈជាសមាជិកគណៈកម្មការនយោបាយរបស់គណៈបកក៏កំពុងចាប់ពន្ធនាគារមួយថ្ងៃខ្លះក៏ជា2ឆ្នាំខ្លះក៏ដល់មួយឆ្នាំខ្លះក៏ជា1ឆ្នាំចុះហើយហើយថ្ងៃនេះសកម្មជនសកម្មរបស់យើងក៏រងទទួលនឹងការចោទប្រកាន់ហើយក៏បានចាប់ចុះហើយសូមជម្រាបដែរថាតែតែមានការសួរសុខទុក្ខនៃការនិយាយការរំខានយ៉ាងណាក៏ដោយក៏គណៈបកភ្លើងទៀននៅតែបន្តសកម្មភាពរបស់ខ្លួនស្របច្បាប់ពីព្រោះគណៈបកភ្លើងទៀនគឺជាគណៈបកមួយដែលបានចុះបញ្ជីនៅក្រសួងអប់រំហើយទទួលស្គាល់នៅក្រសួងអប់រំសម្រាប់ទេហើយយើងមានសកម្មភាពស្របច្បាប់យើងគណៈបកភ្លើងទៀនតែងតែគោរពទៅគោរពច្បាប់គោរពរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលនិងច្បាប់ជាធរមានផ្សេងៗទៀតជាពិសេសគឺច្បាប់ស្តីពីគណៈបកអង្គការអញ្ចឹងរាល់សកម្មភាពរបស់គណៈបកភ្លើងទៀនគឺស្របទៅតាមច្បាប់ជាធរមានក្នុងវិជ្ជាជីវៈកម្ពុជាយើងស្វែងរកយើងរងទទួលការបាក់តែយើងនៅបន្តយើងមិនបោះបង់ការតស៊ូនយោបាយរបស់យើងសកម្មភាពនយោបាយរបស់យើងហើយឆ្លួតទៅរកទិសដៅរបស់យើងឆ្នាំ2027 2028ដែលជាការបោះឆ្នោតមូលដ្ឋាននិងការបោះឆ្នោតជាតិបាទខ្ញុំមានសំណួរចុងក្រោយមួយទៀតចង់ជំរាបសួរលោកអលីសុធិរយុទ្ធតាក់ទងទៅនឹងរឿងដែលមានការរៀបរាប់បំបញ្ញមិននេះអំពីការធ្វើទុកបុកម្នេញតាក់ទងទៅនឹងក្តីក្តាមនៅតុលាការផងតាក់ទងទៅនឹងការប្រកបឲ្យបង់សំណងជាច្រើនលានដុល្លារបែបនេះពីខាងគណៈបកថាតានឹងធ្វើដូចម្តេចទៀតដើម្បីតតាំងនៅក្នុងរឿងទាំងអស់នេះពីព្រោះបើយើងស្ដាប់ប្រសាសន៍របស់លោកមេធាវីជួងជងីអំបញ្ញមិននេះហាក់ដូចជាមិនមានសង្ឃឹមទេនៅក្នុងការដែលឈ្នះក្តីឬមួយក៏តុលាការនឹងកែប្រែនៅសេចក្តីសម្រេចរបស់ខ្លួននេះបាទអរគុណច្រើនចំពោះសំណួរនេះឃើញច្បាស់តែយើងដឹងថាយើងមិនតែមានសង្ឃឹមថាបានទទួលជោគជ័យក្នុងការតស៊ូផ្នែកការតតាំងឬការតស៊ូផ្នែកផ្លូវច្បាប់ទាំងណាក៏ប៉ុន្តែយើងអត់មានច្បាស់ទេក្រៅអំពីការតស៊ូផ្នែកផ្លូវច្បាប់ដើម្បីប្រតិកម្មគ្នានៅតាមនីតិវិធីដែលមានចែងក្នុងច្បាប់អញ្ចឹងយើងអត់មានច្បាស់ថាពីនឹងទេក្រៅអំពីការតស៊ូផ្នែកផ្លូវច្បាប់បើទោះបីយើងបានគិតថាយើងមិនតែមានសង្ឃឹមឬក៏អត់មានសង្ឃឹមក៏ប៉ុន្តែច្បាស់គឺត្រូវតែយើងធ្វើការតស៊ូមតិផ្នែកផ្លូវច្បាប់ដូចជាការចូលឧទ្ធរទៅលើសារក្រមរបស់សាលាបូរីនេះកំពេញទៅសាលាឧទ្ធរទៅសាលាការកំពូលជាដើមនេះហើយជាមួយនឹងដែរយើងក៏នៅតែបន្តបេសកកម្មនយោបាយរបស់យើងនៅក្នុងប្រទេសខ្ញុំជាគណៈបក្សរដ្ឋាភិបាលធំទីពីរនៅប្រសពថ្ងៃនេះយើងមិនបោះបង់ការតស៊ូមតិរបស់យើងការតស៊ូមតិផ្នែកនយោបាយការតស៊ូមតិផ្នែកច្បាប់ដែរបាទខ្ញុំបាទសូមអរគុណច្រើនលោកអលីសុធិរយុទ្ធនិងយើងនឹងបន្តតាមដានករណីនេះជាបន្តទៀតហើយនឹងរាយការណ៍ជូនលោកអ្នកនាងជាបន្តទៀតនៅពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាបាទសូមអរគុណលោកសូមអរគុណសពពន្ធទៅនឹងព័ត៌មានមួយទៀតដែលកំពុងក្តៅគគុកនៅកម្ពុជាឯនេះវិញគឺតាក់ទងទៅនឹងគម្រោងអភិវឌ្ឍតំបន់ត្រីកោណពិសេសឬដែលយើងហៅកាត់ថា CLV បាទប្រជាពលរដ្ឋខ្មែរជាច្រើនមានទាំងនៅក្នុងប្រទេសនិងនៅក្រៅប្រទេសបានបញ្ចេញមតិជំទាស់ទៅនឹងគម្រោងមួយនេះស្របពេលដែលមានបញ្ហាចម្រូងចម្រាសគ្នានេះគឺថាលោកនាយរដ្ឋមន្ត្រីហ៊ុនម៉ាណែតក៏ឆ្លៀតធ្វើដំណើរទៅតាមតំបន់ព្រំដែននៅក្នុងខេត្តក្រចេះនិងខេត្តមណ្ឌលគិរីដើម្បីពិនិត្យមើលពីស្ថានភាពរស់នៅរបស់ពលរដ្ឋនិងការអភិវឌ្ឍតាមតំបន់ព្រំដែនដែរក៏ប៉ុន្តែមន្ត្រីអង្គការសង្គមស៊ីវិលមើលឃើញថាសកម្មភាពរបស់នាយរដ្ឋមន្ត្រីបែបនេះគឺពុំមែនជាដំណោះស្រាយបញ្ហាព្រំដែនប្រកបដោយប្រសិទ្ធភាពនោះឡើយបាទសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ព័ត៌មាននេះពីស្ដារបស់លោកទីនហ្សាការីយ៉ាដូចតទៅរយៈពេល2ថ្ងៃចុងខែកក្កដានេះ
លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានជិះឡានទៅមើលតំបន់ព្រំដែនមួយចំនួនដើម្បីពិនិត្យពីសកម្មភាពជួសជុលផ្លូវនៅតាមបន្ទាត់ព្រំដែនរបស់កងវិស្វកម្មនៃអគ្គបញ្ជាការកងយុទ្ធពលខេមរៈភូមិន្ទក្នុងខេត្តក្រចេះនិងខេត្តមណ្ឌលគិរីមន្ត្រីសង្គមស៊ីវិលមើលឃើញថាសកម្មភាពរបស់លោកហ៊ុនម៉ាណែតគ្រាន់តែជាដំណើរកំសាន្តធម្មតាដើម្បីសម្ដែងឲ្យល្អមើលតែប៉ុណ្ណោះពុំមែនចោះទៅកន្លែងដែលមានចំនួនព្រំដែនរវាងកម្ពុជានិងវៀតណាមដែលពលរដ្ឋខ្មែរបាត់បង់ដីស្រែចម្ការទៅខាងវៀតណាមកាន់កាប់ជាបន្តបន្ទាប់នៅតាមតំបន់ព្រំដែនដូចនៅក្នុងខេត្តត្បូងឃ្មុំនិងខេត្តស្វាយរៀងជាដើមនោះឡើយប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជានៅប្រទេសណ័រវេសលោកមេណាតយល់ឃើញថាបើសិនជានាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតមានឆន្ទៈដោះស្រាយបញ្ហាព្រំដែនលោកត្រូវស្នើទៅរដ្ឋសភាលុបចោលសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005និងសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2019ដែលយកតាមសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1585ក្នុងសម័យវៀតណាមគ្រប់គ្រងកម្ពុជាផ្ទុយពីរដ្ឋធម្មនុញ្ញនិងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមជ្ឈបាយធំផុតគឺរដ្ឋសភាជាអ្នកធ្វើនាយកលើឯកសារអស់ហ្នឹងទាំងសន្ធិសញ្ញាព្រំដែនគោកក៏ដោយព្រំដែនទឹកក៏ដោយឬក៏កិច្ចព្រមព្រៀងតំបន់ CLV បច្ចុប្បន្នហ្នឹងក៏ដោយសុទ្ធតែវាអធម្មនុញ្ញទៀតទាំងអស់អញ្ចឹងមានតែធ្វើនាយកចោលអាហ្នឹងដែលហ៊ុនម៉ាណែតធ្វើមុនគេបើសិនធ្វើហើយយួនគេមិនសប្បាយចិត្តគេតវ៉ាគេតវ៉ាគេដាក់សម្ពាធមករដ្ឋឯកបាលហ៊ុនម៉ាណែតតាមរយៈហ៊ុនសែនអីចឹងទៅហ៊ុនម៉ាណែតណែឲ្យរដ្ឋថៃបាទមិនមែនហ៊ុនសែនជាតំណាងរដ្ឋថៃបាទទេហ៊ុនសែនគ្មានសិទ្ធិមកអាងឡាងទេលោកមេណាតបន្ថែមថាលោកហ៊ុនម៉ាណែតគួរតែយកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1591ធ្វើជាមូលដ្ឋាននិងយកមរតករបស់បារាំងមកប្រើប្រាស់ក្នុងការកំណត់ព្រំដែនកម្ពុជាវៀតណាមរួមមានអនុសញ្ញាកម្ពុជាកូសាំងស៊ីនឆ្នាំ1873ដែលមានមង្គលបារាំងចំនួន125មង្គលដើម្បីកំណត់ខណ្ឌសីមាព្រំដែនជាតិជាមួយវៀតណាមជាមួយគ្នានេះរដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតក៏ត្រូវយកផែនទីបោនខ្នាត1លើ100,000ចំនួន26ផ្ទាំងដែលតម្កល់នៅអង្គការសហប្រជាជាតិយកមកប្រើប្រាស់ដើម្បីធ្វើជាមូលដ្ឋានកំណត់មង្គលព្រំដែនជាតិឡើងវិញក្នុងពេលលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតធ្វើដំណើរតាមរថយន្តទៅមើលតំបន់ព្រំដែនវីដេអូនិងរូបថតសកម្មភាពរបស់លោកត្រូវបានបង្ហោះតាមបណ្ដាញសង្គម Facebook បង្ហាញពីទិដ្ឋភាពព្រំដែននិងមង្គលព្រំដែនមួយចំនួនដែលហែហមដោយមន្ត្រីបកពុតរបស់លោកលោកហ៊ុនម៉ាណែតបានសរសេរនៅលើទំព័រ Facebook របស់លោកថាកម្លាំងដែលអាចការពារបូរណភាពទឹកដីតាមបណ្ដាយព្រំដែនប្រកបដោយប្រសិទ្ធភាពយូរអង្វែងគឺប្រជាពលរដ្ឋមិនមែនកងកម្លាំងប្រដាប់អាវុធនោះទេលោកថាការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមរួមទាំងការកសាងហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់ដើម្បីលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅតាមបណ្ដាយព្រំដែនជាការចាំបាច់ជំវិញរឿងនេះអតីតតំណាងរាស្ត្រគណបក្សសង្គ្រោះជាតិដែលធ្លាប់ជាប់ពន្ធនាគារដោយសារតែតស៊ូមតិពីបញ្ហាព្រំដែនគឺលោកអ៊ុំសំអានស្នើជាថ្មីទៀតឲ្យលោកហ៊ុនម៉ាណែតត្រូវប្តឹងវៀតណាមទៅតុលាការយុត្តិធម៌អន្តរជាតិដើម្បីដោះស្រាយបញ្ហាព្រំដែនប្រកបដោយយុត្តិធម៌និងប្រសិទ្ធភាពលោកអះអាងថាបើពុំដូច្នោះទេនាយករដ្ឋមន្ត្រីរូបនេះនៅតែមិនអាចដោះស្រាយបញ្ហាព្រំដែនបាននោះឡើយផ្ទុយទៅវិញនឹងធ្វើឲ្យកម្ពុជាបាត់បង់ដីខ្មែរដែលត្រូវវៀតណាមឈ្លានពានបន្ថែមទៀតចាំមើលព្រំដែនរបស់លោកហ៊ុនម៉ាណែតនេះនៅក្រំជាដំណើរកំសាន្តធម្មតាតែប៉ុណ្ណោះឯងដែលមិនបានចោះទៅមើលកន្លែងដែលមានចំនួនព្រំដែនជាមួយនៅវៀតណាមដែលប្រជាពលរដ្ឋគាត់បាត់ដីស្រែចម្ការទៅខាងវៀតណាមនោះទេគាត់មិនហ៊ានសាររើការបោះមកគូលឡោមកដែលបាត់ដីខ្មែរហ្នឹងក៏គាត់អាចមិនអាចការពារបូរណភាពទឹកដីរបស់ខ្មែរនោះដែរយកតែទៅហ៊ានមកការពារអំណាចតកូលហ៊ុននៅតែរាជធានីមិនយកទៅហ៊ានទៅការពារព្រំដែនដោយវៀតណាមដែរហ្នឹងក៏គាត់មិនអាចការពារបូរណភាពទឹកដីវិទ្យុអាស៊ីសេរីមិនអាចតតងរដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែននាយកស្ដីការគណៈរដ្ឋមន្ត្រីលោកឡាំជាដែលបានអមដំណើរលោកហ៊ុនម៉ាណែតដែរនោះដើម្បីសំសួរពីបញ្ហានេះបន្ថែមបានឡើយទេនៅថ្ងៃទី31កក្កដាកន្លងទៅបរិយនៅខេត្តត្បូងឃ្មុំតែងតាំងអំពីលនីវអរិទ្ធិភិបាលអាណត្តិថ្មីដោះស្រាយពីបញ្ហាដីស្រែចម្ការនិងដីភូមិមួយចំនួនរបស់ពួកគាត់ដែលបាត់បង់ទៅវៀតណាមក្រោយពីបោះបង្គោលព្រំដែនកាលពីពេលកន្លងទៅបរិយទាំងនោះរស់នៅឃុំច័ន្ទមូលឃុំរោងនិងឃុំជាំច្រកមេមត់តែងតែលើកគ្នាតវ៉ាហើយខឹងមន្ត្រីជំនាញដែលបោះបង្គោលព្រំដែនចំកណ្ដាលដីស្រែចម្ការដែលជាគេដំណើរលោកម្ដាយរបស់ពួកគាត់បានបន្សល់ទុកជូនបរិវត្តនៅខេត្តត្បូងឃ្មុំថ្លែងសុំមិនបញ្ចេញឈ្មោះព្រមបារម្ភពីសុវត្ថិភាពអះអាងថាភូមិច័ន្ទសាលាស្ថិតនៅចំណុចវាលត្បូងដែលជាភូមិបុរាណមួយបរិវត្តខ្មែររស់នៅទីនោះច្រើនចំនួនមកហើយបច្ចុប្បន្នបានក្លាយជាវាលរហោឋានគ្រប់គ្រងដោយវៀតណាមទៅវិញរីឯនៅភូមិតំណងក្នុងឃុំច័ន្ទមូលស្ថិតនៅចន្លោះបង្គោលព្រំដែនលេខ97រហូតដល់99មានដីស្រែជាច្រើនហិកតាត្រូវវៀតណាមគ្រប់គ្រងដោយបោះបង្គោលព្រំដែនខ្លះចំកណ្ដាលដីស្រែអ្នកភូមិជាមួយគ្នានេះភូមិអំផលនិងភូមិកោកដែលជាភូមិដ៏ចំណាស់ស្ថិតនៅក្នុងឃុំច័ន្ទមូលបច្ចុប្បន្នក៏ត្រូវបានវៀតណាមកាន់កាប់ដែរក្រោយពីរដ្ឋាភិបាលដែលដឹកនាំដោយលោកហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីបានបោះបង្គោលព្រំដែនជាមួយវៀតណាមរួចរាល់ចាប់តាំងពីឆ្នាំ2010រហូតមកដល់ឆ្នាំ2022កម្ពុជាមានព្រំដែនជាប់នឹងប្រទេសវៀតណាមចំនួន1270គីឡូម៉ែត្រដែលត្រូវបោះបង្គោលព្រំដែនសរុបចំនួន371បង្គោលបច្ចុប្បន្នប្រទេសទាំងពីរបានបោះបង្គោលរួចរាល់ចំនួន315បង្គោលឬស្មើនឹង 84% ហើយចំណែកឯបង្គោលដែលនៅសេសសល់ចំនួន56ទៀតដែលត្រូវបោះបន្តគឺស្ថិតនៅក្នុងខេត្តរតនគិរីមណ្ឌលគិរីត្បូងឃ្មុំស្វាយរៀងខេត្តកណ្ដាលនិងខេត្តតាកែវជាដើមខ្ញុំបាទទីនសាការីយ៉ាអេស៊ីសេរីប្រធានវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីយើងងាកចេញពីរឿងព្រំដែននេះមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងរឿងការចាប់មន្ត្រីពន្ធនាគារដាក់ពន្ធនាគារឯនេះវិញ
បាទមន្ត្រីសង្គមស៊ីវិលលើកឡើងថាការឃុំខ្លួនមន្ត្រីពន្ធនាគារម្នាក់ដែលពាក់ព័ន្ធទៅនឹងរឿងអំពើពុករលួយនោះគឺនៅមិនទាន់គ្រប់គ្រាន់ឡើយពីព្រោះថាអំពើពុករលួយនៅក្នុងជួររដ្ឋាភិបាលមានច្រើនស្អីស្កះដែលអាជ្ញាធរពាក់ព័ន្ធត្រូវតែបោសសម្អាតដោយដំណាលភាពនិងស្មារតីគ្នាក្រុមអ្នកខ្លាំមើលលើកឡើងទៀតថាអំពើពុករលួយបន្តកើនឡើងនេះគឺធ្វើឲ្យប្រទេសជាតិកាន់តែក្រីក្រនិងប្រជាពលរដ្ឋកាន់តែរងភាពអយុត្តិធម៌បាទនេះជាសេចក្តីរាយការណ៍ព័ត៌មានរបស់លោកជីវិតាមន្ត្រីសង្គមស៊ីវិលរិះគន់ថាវិធានការទប់ស្កាត់បញ្ហាអំពើពុករលួយរបស់អាជ្ញាធរពាក់ព័ន្ធធ្វើបានតែករណីតូចតាចចំណែកអំពើពុករលួយធំធំជាច្រើនក្នុងជួររដ្ឋាភិបាលជាពិសេសអំពើពុករលួយក្នុងប្រព័ន្ធយុតិធម៌ពុំឃើញអង្គភាពប្រជាអំពើពុករលួយបើកការស៊ើបអង្កេតឲ្យមានប្រសិទ្ធភាពនោះឡើយដែលធ្វើឲ្យបញ្ហានេះចាក់ស្រេះជាប្រព័ន្ធអស់រយៈពេលជាច្រើនឆ្នាំចុងក្រោយនេះនាយកប្រតិបត្តិនៃអង្គការដំឡាភិបកម្ពុជាលោកពេជ្រពិសីប្រាវិទ្យាអាស៊ីសេរីនៅថ្ងៃទី31កក្កដាថាស្ថានភាពអំពើពុករលួយនៅកម្ពុជាមានការថមថយតែករណីតូចតាចចំណែកអំពើពុករលួយខ្នាតធំៗជាប្រព័ន្ធដូចជាករណីរំលោភអំណាចការច្បាមយកធនធានធម្មជាតិនិងបាក់ពួកនិយមក្នុងជួររដ្ឋាភិបាលជាដើមមិនមានការថមថយចុះឡើយលោកបន្តថាបញ្ហានេះបានជះឥទ្ធិពលអាក្រក់ដល់ប្រព័ន្ធតុលាការធ្វើឲ្យអ្នកទុនខ្សោយបន្តរងភាពអយុត្តិធម៌ដែលគួរត្រូវយកមកដោះស្រាយជាបន្ទាន់ការបារម្ភនៅឡើយគឺអំពើពុករលួយខ្នាតធំជាប្រព័ន្ធការរំលោភអំណាចបាទហើយជាពិសេសគឺអំពើពុករលួយដែលជាប់ពាក់ព័ន្ធទៅនឹងខ្សែស្រឡាយបាក់ពួកនិយមធំធំនោះនៅមានបញ្ហាធំនៅឡើយហើយខ្ញុំគិតថាបើសិនជារដ្ឋាភិបាលចង់ដោះនៅឧបសគ្គផ្នែកសេដ្ឋកិច្ចបាទការតេជោវិនិយោគហ្នឹងជាអនុសាសន៍ធំដែលគេលើកជាញយញយហ្នឹងគឺទីមួយការធានានៅនីតិរដ្ឋធានានៅប្រព័ន្ធយុត្តិធម៌ដើម្បីអាចឲ្យពលរដ្ឋឬក៏អ្នកវិនិយោគអាចពឹងពាក់បាននៅពេលដែលគេមានវិបាកផ្សេងៗបាទការលើកឡើងនេះធ្វើឡើងក្រោយពីអង្គភាពប្រជាអង្គើពុករលួយបានបើកការស៊ើបអង្កេតហើយតុលាការបានសម្រេចឃុំខ្លួនអគ្គនាយករងនៃអគ្គនាយកដ្ឋានពន្ធនាគារលោកព្រំច័ន្ទនីជាប់សង្ស័យពីអង្គើពុករលួយកាលពីថ្ងៃទី29កក្កដាលោកព្រំច័ន្ទនីត្រូវបានជាប់ចោទពីបទសំកំណត់ក្នុងអង្គើស៊ីសំណូករំលោភអំណាចនិងបទប្រកាសទ្រព្យសម្បត្តិនិងបំណុលពុំត្រឹមត្រូវអ្នកនាំពាក្យនៃអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃលោកនុតសាវណ្ណាបានប្រាប់សារព័ត៌មានក្នុងស្រុកថាលោកព្រំច័ន្ទនីត្រូវបានឃុំខ្លួនបណ្ដោះអាសន្ននៅមណ្ឌលកែប្រែទី1ហើយករណីនេះស្ថិតក្នុងនីតិវិធីរបស់តុលាការលោកបន្តថែមថាការចោទប្រកាន់នឹងការចាប់ខ្លួនលោកព្រំច័ន្ទនីគឺជាប់ពាក់ព័ន្ធនឹងការក្លែងបន្លំឯកសារពេទ្យដើម្បីស្នើសុំការលើកលែងទោសជូនទណ្ឌិតដែលមានជំងឺធ្ងន់ធ្ងរឲ្យនៅក្រៅឃុំរបាយការណ៍របស់អង្គភាពដំណាភិបកម្ពុជាកាលពីឆ្នាំ2023បង្ហាញថាកម្ពុជាបានបន្ទុក22ស្ថិតនៅលេខរៀងទី158ក្នុងចំណោមប្រទេស180លើពិភពលោកថាជាប្រទេសមានអំពើពុករលួយជាប្រព័ន្ធដែលស្ថិតនៅចំណាត់ថ្នាក់បាតារាងការរកឃើញផ្ដោតសំខាន់លើអំពើពុករលួយជាប្រព័ន្ធទ្រង់ទ្រាយធំនេះគឺជំពាក់ពាក់ពិនគ្នាជាបណ្ដាញរវាងអ្នកមានអំណាចនិងអ្នកជំនួញដែលបំពេញអំណាចដើម្បីប្រយោជន៍ផ្ទាល់ខ្លួនហើយពួកគេតែងប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីបិទបាំងអំពើទុច្ចរិតអ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នែកកំណត់និងការស្រាវជ្រាវលោកសេកសុជាតិប្រាវិទ្យាអាស៊ីសេរីថាដើម្បីដោះស្រាយបញ្ហាអំពើពុករលួយឲ្យមានប្រសិទ្ធភាពមិនពិបាកនោះទេប្រសិនបើរដ្ឋាភិបាលមានឆន្ទៈពិតប្រាកដលោកបញ្ជាក់ថាមន្ត្រីទាំងអស់ក្នុងជួររដ្ឋាភិបាលត្រូវហ៊ានប្រកាសទ្រព្យសម្បត្តិរបស់ខ្លួនដោយចំហជាសាធារណៈហើយប្រសិនបើឃើញថាមានភាពមិនប្រក្រតីណាមួយអង្គភាពប្រជាអង្គើពុករលួយត្រូវបើកការស៊ើបអង្កេតដោយមិនរើសមុខនិងដោះស្រាយតាមផ្លូវច្បាប់អង្គភាពប្រជាអង្គើពុករលួយធ្វើជាមូលដ្ឋាននៅក្នុងការស៊ើបអង្កេតឬក៏បោះសម្អាតជនពុករលួយនៅក្នុងប្រព័ន្ធរបស់ខ្លួនហើយបន្តមកគឺពង្រឹងប្រព័ន្ធតុលាការដោយតុលាការមានឯករាជ្យហើយពេលដែលតុលាការមានឯករាជ្យនោះលុះត្រាណាតែតុលាការខ្លួនឯងហ្នឹងកុំឲ្យមានជាប់ពាក់ព័ន្ធជាមួយនឹងអង្គើពុករលួយហើយបើជាប់អង្គើពុករលួយគឺអង្គភាពប្រជាអង្គើពុករលួយនឹងចាត់វិធានការដូចគ្នាជាមួយនឹងមន្ត្រីនៅក្នុងក្របខ័ណ្ឌប្រតិបត្តិដូចគ្នាមន្ត្រីសង្គមស៊ីវិលនិងអ្នកខ្លាំមើលចង់ឃើញរដ្ឋាភិបាលលោកហ៊ុនម៉ាណែតបង្គាប់ឲ្យអង្គភាពប្រជាអង្គើពុករលួយចាត់វិធានការតឹងរឹងផ្ដន្ទាទោសរាល់អង្គើពុករលួយពង្រឹងគណនេយ្យភាពនិងពិនិត្យសាររើច្បាប់ប្រជាអង្គើពុករលួយឡើងវិញដើម្បីលើកកម្ពស់តម្លាភាពនិងផ្ដល់យុត្តិធម៌ដល់ពលរដ្ឋដោយស្មើមុខគ្នាពួកគេបារម្ភថាការដឹកនាំដែលធ្វើឲ្យអង្គើពុករលួយកាន់តែចាក់ស្រេះនិងរីកដុះដាលច្រើនដោយបច្ចុប្បន្ននេះនឹងធ្វើឲ្យពលរដ្ឋកាន់តែក្រីក្រនិងរងភាពអយុត្តិធម៌កាន់តែច្រើនឡើងខ្ញុំជីវិតាអាស៊ីសេរីតៃពេជ្រចន្ទាបាទអ្នកស្រីពេជ្រចន្ទាគឺជាម្ចាស់សិប្បកម្មផលិតប្រហិតធម្មជាតិមួយរូបស្ត្រីរូបនេះបានប្រឹងប្រែងតស៊ូបង្កើតសិប្បកម្មប្រហិតត្រីគ្រប់ប្រភេទអស់រយៈពេល7ឆ្នាំមកហើយដោយប្រើគ្រឿងផ្សំជាត្រីសាច់និងបន្លែនៅក្នុងស្រុកសិប្បកម្មលក្ខណៈគ្រួសារមួយនេះថែមទាំងបានផ្ដល់ការងារដល់យុវជននៅក្នុងមូលដ្ឋាននិងជួយដល់ស្ត្រីកសិករដាំផ្ទៃផងដែរបាទសូមលោកអ្នកនាងទស្សនាវីដេអូខ្លីមួយដែលរៀបចំជូនដោយអ្នកស្រីសុជីវីដូចតទៅសិប្បកម្មប្រហិតធម្មជាតិឈ្មោះអ៊ុំម៉ាមីដល់ការងារដល់យុវជនជិត10នាក់នៅក្នុងដំណើរការផលិតប្រហិតនិងស្ត្រីជាកសិករជិត10នាក់ទៀតជាអ្នកដាំដំណាំផ្ទីម្ចាស់សិប្បកម្មអ្នកស្រីពេជ្រចន្ទាប្រាពិតជូអាស៊ីសេរីថាអ្នកស្រីបង្កើតសិប្បកម្មផលិតប្រហិតនៅក្នុងបំណងផ្ដល់ជំរឿឲ្យអ្នកដែលចូលចិត្តបរិភោគប្រហិតគ្រប់ប្រភេទពិសេសកុមារនៅប្រហិតផលិតតាមបែបធម្មជាតិមិនមានសារធាតុប៉ះពាល់សុខភាពនិងជួយកសិករអ្នកចិញ្ចឹមសត្វនិងដាំបន្លែក្នុងស្រុកហើយចំពោះការផលិតនេះគឺបងប្អូនយើងខ្ញុំហ៊ុនគ្នាបងម្នាក់តិចម្នាក់តិចអញ្ចឹងចូលធ្វើឡើងគឺដើម្បីចង់ជួយផលិតផលក្នុងស្រុកក៏ចង់ជួយស្ដារសេដ្ឋកិច្ចយើងហើយនឹងក៏ចង់ជួយបុគ្គលិកយើងបុគ្គលិក
ងនឹងផលិតផលប្រហិតនេះជាញឹកញយអញ្ញាធិបតេយ្យចាប់បានប្រហិតចម្រុះគ្រប់ប្រភេទនិងបំណែកសាច់សត្វខូចគុណភាពរាប់តោនយកទៅដុតកំទេចចោលអញ្ញាធិបតេយ្យអះអាងថាអាហារនិងសាច់ខូចគុណភាពទាំងនោះត្រូវឈ្មោះទុច្ចរិតបន្លំនាំចូលដើម្បីយកទៅចែកចាយក្នុងរាជធានីភ្នំពេញរយៈពេល6ឆ្នាំចាប់តាំងពីបង្កើតសិប្បកម្មនេះអ្នកស្រីចិន្តានៅមិនទាន់អាចរួចខ្លួនឬរកប្រាក់ចំណេញបាននៅឡើយទេសិប្បកម្មនេះផលិតប្រហិតច្រើនប្រភេទដូចជាប្រហិតត្រីប្រហិតសាច់គោប្រហិតតៅហ៊ូប្រហិតបន្លែនិងសាច់ក្រក hot dog ជាដើមបើទោះជាយ៉ាងណាអ្នកស្រីពេជ្រចិន្តាថាទីផ្សារប្រហិតនៅក្នុងស្រុកមិនទាន់ល្អទេនៅក្នុងពេលបច្ចុប្បន្ននេះដែលធ្វើសិប្បកម្មជាច្រើនប្រឈមនឹងបិទទ្វារដោយសារតែដើមធំមិនសូវមានអ្នកគ្រប់គ្រងនិងត្រូវប្រកួតប្រជែងជាមួយប្រហិតនាំចូលហើយចំពោះប្រហិតនៅពេលដែលពួកយើងធ្វើគឺយើងសម្រាំងតាំងពីសាច់ក្នុងស្រុកសម្បីប្រភេទសាច់គោក៏យើងប្រើក្នុងស្រុកប្រភេទសាច់ជ្រូកក៏យើងប្រើក្នុងស្រុកហើយយើងរើសជាប្រភេទសាច់ដែលមានស្តង់ដារសាច់សសាច់ល្អសម្បីតែខ្លាញ់យើងផលិតយើងរើសតែខ្លាញ់ដុំដុំដែលនិយាយទៅគឺខ្លាញ់លេខ1ហើយចំពោះការខ្លាសេវិញគឺពួកខ្ញុំធ្វើហើយពួកខ្ញុំអត់ប្រើសារជាតិស្វិតទេពួកខ្ញុំយកតែខ្លាសេទុករយៈពេល8ម៉ោងប្រើសាច់តែប្រភេទខ្លាសេកុងតឺន័រទូតកកដើម្បីឲ្យសាច់ប្រហិតហ្នឹងវាស្វិតដោយសារយើងប្រើសារជាតិត្រជាក់អញ្ចឹងយើងខ្លះតែ8ម៉ោងបានយើងយកប្រហិតហ្នឹងចែកចាយចេញទៅតាមទីផ្សារអញ្ចឹងបងប្អូនញ៉ាំទៅគឺមានទំនុកចិត្តក្រុមយុវជនពេញកម្លាំងដែលធ្វើការនៅក្នុងសិប្បកម្មនេះគឺជាអ្នករស់នៅក្នុងមូលដ្ឋាននៅក្នុងស្រុកគៀនស្វាយខេត្តកណ្ដាលខ្ញុំសូមអំពាវនាវដល់បងប្អូនខ្មែរទាំងអស់ឲ្យជួយគាំទ្រផលិតផលខ្មែរយើងដើម្បីឲ្យកូនខ្មែរមានការងារធ្វើគ្រប់គ្រាន់ហើយមានប្រាក់ចំណូលគ្រប់គ្រងដល់គ្រួសារហើយយើងមិនបាច់ចាំទៅចំណាក់ស្រុកទេយើងគ្រាន់តែធ្វើការនៅក្នុងស្រុកខ្មែរយើងគឺយើងអាចរកប្រាក់ខែចំណំប្រសាយើងបានយ៉ាងស្រួលសិប្បកម្មមួយនេះក៏បានឆ្នៃធ្វើប្រហិតត្រីលាយជាមួយនឹងត្រួយផ្ទីដែលតម្រូវទៅអ្នកចូលចិត្តប្រហិតលាយបន្លែចំណែកសាច់ក្រក hot dog វិញក៏សិប្បកម្មនេះប្រើសម្បកដែលកែឆ្នៃចេញពីស្លឹកពោតដើម្បីផលិតប្រហិតលាយបន្លែផ្ទីសិប្បកម្មនេះត្រូវការត្រួយផ្ទីចន្លោះពី10ទៅ50គីឡូក្រាមនៅក្នុងមួយថ្ងៃដែលអាចជួយទៅដល់ក្រុមស្ត្រីអ្នកដាំផ្ទីនៅក្នុងស្រុកគៀនស្វាយឲ្យមានទីផ្សារថ្មីមួយទៀតតែខ្ញុំដាំផ្ទីទៅអាចមានចំណូលសមរម្យហើយអាចចិញ្ចឹមខ្លួនបានម្ចាស់សិប្បកម្មប្រហិតនេះនៅតែមានក្តីសង្ឃឹមថាសិប្បកម្មក្នុងស្រុកមិនថាតែសិប្បកម្មរបស់អ្នកស្រីទេនឹងបានការគាំទ្រកាន់តែច្រើនទៀតដែលនឹងអាចឲ្យមានការផលិតកើនឡើងដែលនឹងអាចផ្តល់ការងារបន្ថែមទៀតទៅដល់ពលរដ្ឋនៅក្នុងមូលដ្ឋានសូមមេត្តាជួយផលិតផលជាតិយើងជួយផលិតផលក្នុងស្រុកយើងជួយសេដ្ឋកិច្ចប្រទេសយើងជួយបុគ្គលិកយើងក៏ដូចជាជួយប្រជាកសិករនៃប្រឡាយផ្ទីនឹងចាស់បងនេះខ្ញុំសុជីវីវិទ្យុអាស៊ីសេរីរបស់វិទ្យុអាស៊ីសេរីហើយចាត់តុកការផ្សាយរបស់យើងនេះគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកណានៀងបាទគឺការចូលរួមឬមិនក៏ការគាំទ្ររបស់លោកណានៀងនេះហើយដែលជាកម្លាំងចិត្តដ៏ធំសម្រាប់ក្រុមការងាររបស់វិទ្យុអាស៊ីសេរីជាពិសេសនៅក្នុងស្ថានភាពដ៏លំបាកដែលលោកណានៀងមួយចំនួនរងនឹងការធ្វើទុកបុកម្នេញឬមិនក៏ការគាបសង្កត់សិទ្ធិសេរីភាពដែលមិនអាចបញ្ចេញមតិបានយ៉ាងណាក៏ដោយក៏លោកណានៀងនៅតែឆ្លៀតតាមដានការផ្សាយរបស់យើងហើយនឹងបន្តបញ្ចេញមតិយោបល់ពិតប្រាកដរបស់លោកណានៀងនៅក្នុងកម្មវិធីផ្សាយរបស់យើងដែរដូច្នេះយើងខ្ញុំសូមអរគុណដល់លោកណានៀងទុកជាមុនហើយសូមអញ្ជើញលោកណានៀងកញ្ញាទាំងអស់បន្តចូលរួមគាំទ្រឬមិនក៏តាមដានការផ្សាយរបស់វិទ្យុអេស៊ីសេរីទៀតហើយប្រសិនបើលោកណានៀងចង់ជួយដល់ពួកយើងវិញលោកណានៀងគ្រាន់តែចុចចែករំលែកឬមួយក៏ Share ការផ្សាយរបស់យើងរួមមានការផ្សាយរបស់យើងនៅតាមបណ្ដាញសង្គម Facebook YouTube និង Telegram ទៅនេះគឺជាការជួយដល់ធំសម្រាប់ក្រុមការងាររបស់យើងហើយមានន័យថាការចែករំលែករបស់លោកណានៀងនេះគឺធ្វើឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនបាទមកដល់ត្រឹមនេះការផ្សាយរបស់វិទ្យុអេស៊ីសេរីរយៈពេល1ម៉ោងសន្មតថាចប់ហើយ